បាទសូមជំរាបបងប្អូនជាកសិករទាំងអស់បាទនេះកសិដ្ឋានសុខៀងសៀងហៃដែលជាម្ចាស់ពូជហៃ24គឺមានម៉ាកមានយីហោយ៉ាងនេះណាបាទអញ្ចឹងបើបងប្អូន មានបំណងចង់ដាំពូជចន្ទីហៃ24បាទគឺមានតែកសិដ្ឋានសុខៀងសៀងហៃមួយគត់ដែលមានទីតាំងនៅទីរួមស្រុកដំបែកខេត្តត្បូងឃ្មុំបងប្អូនណាហើយដើម្បីរក្សាបាននៅភាពច្បាស់លាស់កសិដ្ឋានជាខ្ញុំគឺមាន ម៉ាកមានយីហោបាទយ៉ាងនេះណាទាំងស្លាកបង្ហាញខាងមុខទាំងលើថង់បាទអញ្ចឹងយើងធ្វើបែបនេះក្នុងគោលបំណងការពារនៅភាពច្បាស់លាស់ឬក៏ជាគុណតម្លៃនៃការស្រាវជ្រាវពូជបាទអញ្ចឹងបើបងប្អូនចង់បានព័ត៌មានជាក់លាក់អំពីពូជចន្ទីថ្មីហៃ24សូមទាក់ទងមកតាមរយៈលេខទូរស័ព្ទ088 756 9បាទពីព្រោះថាពូជនេះដូចបងប្អូនបានឃើញណានេះ បងប្អូនមើលបាទស្លឹកវាក្រហមដូចគេដូចឯងអញ្ចឹងហើយជៀសវាងបងប្អូនមិនច្បាស់លាស់ទិញទៅថាពូជហៃ24ពីព្រោះមួយរយៈនេះមានឃើញ page ឬក៏ Facebook មួយចំនួនបង្ហោះបង្ហាញលក់អញ្ចឹងទេជៀសវាងបងប្អូនទិញហើយមិនបានពូជហៃ24ធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍បងប្អូនថ្ងៃក្រោយអញ្ចឹងដើម្បីការពារនៅភាពច្បាស់លាស់និងត្រឹមត្រូវនឹងគុណតម្លៃរបស់ពូជបាទគឺដូចបានជម្រាបជូនបងប្អូនយ៉ាងនេះណាមានម៉ាក យ៉ាងហ្នឹងលើថង់ជាសម្គាល់បាទឬក៏បងប្អូនអាចទាក់ទងមកខ្ញុំបាទផ្ទាល់បាទតាមរយៈលេខទូរស័ព្ទ088 756 9បាទអរគុណបងប្អូនណាបាទ។